ឬស្ទូចេញបានយកកើតបើសាលុំស្កតបាទកូវីនជាប់តែម្ដងបាទនេះហើយគល់ប៉ុណ្ណឹងមានអីនៅប្រយើងបាទមានអីនៅនេះអត់មានអីនៅទេបាទអត់មានរឿងឲ្យច្រើនទេបាទនេះតែមិនឃើញចាស់ស្រែងបាទបាទទុបអីនៅបាទបើមើលបាទនៅកណ្ដាលវាហ្នឹងបាទនៅកណ្ដាលវាបាទទុបអីនៅមាននៅទេបាទបើសាគល់នៅកណ្ដាលវាអញ្ចឹងបាទនេះបាទមានតែរឿងណាឲ្យបាទមុំអីទេប្រយើងបាទរឿងនៅកណ្ដាលវាតែម្ដងបាទនៅលើសាសាបាទបានលើសាសាទេអញ្ចឹងទុបទៅបាទតងន់មកជាប់បាទបាទមើលរឿងធួនអីផងបាទទុបមកជាប់ទេបាទអរទេបងលុំមើលរឿងនៅតិចតិចហ្នឹងឡានឈប់ស្ទប់បងឡានឈប់ស្ទប់បាទឡានឈឺលុំទៅបងហើយបងឲ្យមើលរឿងមើលកាយ៉ាងវាអស់អាលិចបាទអញ្ចឹងមកថាហ្នឹងសំឡាងមកលុំលុតដើមឈើបើសិនលុំជាប្រវត្តិតែគាត់ឈប់ស្ទប់មិនស្គត់ងប់អស់ហើយបាទចេះបានឡានធំបាទឡានធំមកសំឡាងមកទេហ្នឹងបាទបើសិនឡានតូចខ្ទេចអស់ហើយមាននៅទេឡានតូចខ្ទេចរួចចូលគ្នាហ្មងມັນទៅតូចណាបងមកដើមឈើណានេះគាត់ទឹកមិននៅតាបាទបានហ្នឹងវាស្ងល់មកទៀតបាទអញ្ចឹងសម្រាប់កិច្ចបាទសម្រាប់កិច្ចពាក់ព័ន្ធជួយឡាឆៃផងជួយត្រួតពិនិត្យផងបាទហើយនេះអាលុំបាទស្កតរុញយន្តគាត់បាទខ្ទេចកវិនបាទតបោកវិនខ្ពត់អស់ហើយវាស្មាច់ខាងលើបាទស្មាច់ចាក់ខាងលើហ្នឹងខ្ទេចអស់តែម្ដងបាទស្កតជាប់បាទគ្រប់ចិត្តឈឹងតែម្ដងបាទឥឡូវសម្រាប់កិច្ចពាក់ព័ន្ធជួយមកឆៃមើលផងយកកងសនុមកកាត់ស្អីកាត់ចោលផងអូងាច់អានេះបាទនៅណានឹងបងនៅសាហេលីសាហេលីអូននៅតាមបណ្ដោយផ្លូវ271បាទឡានកង់ទ័រនើបងប្រុសនេះបាទគាត់កំពុងបែរឈប់ស្ទប់បាទឈប់ស្ទប់នេះបាទនេះស្ទប់ហ៎បាទបាទឈប់ស្ទប់បាទទី8កតុកមីលីនេះបាទទី8លោកសងនេះបាទកំពុងឈប់ស្ទប់ដើមឈើលុំមកតែម្ដងបាទក្រឹបបាទក្របរយន្តគាត់ចិត្តឈឹងបាទមានអីទៀតតើណារួចបាទស្កត់ជាប់បាទហ្នឹងសំឡេងហើយបាទតែស្កត់ឡានធំបើសិនឡានតូចទៅហើយមិននៅទេបាទកាពិតបាទកាពិតអស់ហើយបាទបើស្កត់ម៉ូតូវិញជាប់តែម្ដងបាទជាប់តែម្ដងបាទព្រោះមិនរបួសស្ងួនក៏បាទស្លាប់ដែរអូដើមឈើមិនតូចណាបងយើងបាទឥឡូវបាទនៅពេញផ្លូវដែរបងបបាក់នឹងជីវរដ្ឋធ្វើសារាចរទៀតបាទអត់មានសមត្ថកិច្ចណាអាពើតែម្ដងបងយើងបាទស្ងាត់សូនតែម្ដងអត់មានសកម្មភាពណាអាពើមកមើលមួយបាទដើម្បីកាត់មេឃកាត់អីជាសារាចរបងប្អូនយើងធ្វើសារាចរទេបាទកាត់សូនហ្មងបាទសមត្ថកិច្ចណាបាទសមត្ថកិច្ចបាទទឹកលោក3បាទបាទទឹកលោក3បាទកាន់ទឹកកោកបាទជួយបើមើលហ្មងអន្តរាគមហ្មងបាទចាបងអរគុណច្រើនហ្មងបាទអរគុណនេះអូនដែលបានបាទខមមិននឹងបាទជួយសែបាទនឹងឡាចបាទខមមិនពីឡឡបាទគ្រូវីដេអូដែលខ្ញុំទៅកាត់ផ្សាយអរគុណអូនបាទឥឡូវមើលបងមើលបើប៉ុណ្ណាណីបាទមកគ្របចិត្តតែម្ដងបាទគ្របចិត្តតែម្ដងបាទនៅផ្លូវតូចឯងបាទដើម្បីបងប្អូនជឿធ្វើសារាចរបាទស្កតរុញយន្តជាប់តែម្ដងបាទស្កតរុញយន្តជាប់តែម្ដងបាទកថាសំណាងនោះសំណាងដែរស្កតឡានធំបាទស្កតឡានធំមិនស្កតឡានទូចឬស្កតបាទជីវរដ្ឋយើងបាទតែគាត់ធ្វើសារាចរតាមម៉ូតូបាទថ្មីនេះកត់អើយបងប្អូនបាទគឺមិនរបួសធ្ងន់ក៏បាទស្លាប់ដែរបាទរសាររុញយន្តគាត់កំពុងឈប់ស្ទប់តែមានដើមឈើលុំមកស្កតគាត់តែម្ដងបាទស្កតរុញយន្តគាត់តែម្ដងបាទរសាររឹសវាបាទនៅលើបងយើងឃើញចាស់ស្ដាយដូចមិនអញ្ចឹងបាទទៅហោះអត់មានអត់មានទេភាសាឡានកំពុងឈប់ស្ទប់ហ្នឹងម៉ូតូវាចេញអស់ហ្នឹងហ្នឹងហើយបាឡានហ្នឹងបាទឥឡូវនេះមិនទាន់មានវត្តមានមកសមត្ថកិច្ចបាទមូលដ្ឋានដល់សមត្ថកិច្ចពាក់ព័ន្ធបាទមកចុះដល់ចំណុចទីតាំងកើតហេតុនេះទេបងយើងបាទដើម្បីធ្វើការបាទ
យកកង់សនួរយកអីមកកាត់មេកាត់អីចេញអីបងប្អូនយើងធ្វើជួធ្វើសរាចោនេះបាទឥឡូវក្របរយន្តមកកង់ទៅនើនេះបាទជាប់តែម្ដងយើងបាទបាត់ជាប់តែម្ដងបាទនៅធ្វើម៉េចទេបាទឲ្យមានរោគចាំឡាស្ទូចមកសិនប្រយើងមកចាំឡាស្ទូចបាទមកស្ទូចមកបានកើតបាទបាទគាត់ជាប់ត្នារួយបាទគាត់ជាប់ហើយហ្នឹងបាទបើបើទៅអូទៅគល់ទៅតែម្ដងបាទបាទឥឡូវតកងកំពុងនៅអង្គុយហ្នឹងបាទនេះកំពុងនៅអង្គុយហ្នឹងបាទកំពុងតាក់តោកទៅមេបាទទៅតកែគាត់បាទបាទរសាខែហ្នឹងខែភាសាផងបាទមេឃភ្លៀងច្រើនបាទខ្យល់ច្រើនបាទអញ្ចឹងទៅពោបងប្អូនដែលធ្វើចរាចរតាមរោងផ្លូវនីមួយមួយបាទដែលមានពាក់ព័ន្ធដូចជាប៉ាណូបាទធំធំបាទប៉ាណូបាទសបស្ាយបាទដូចជាបាទអឺនីមួយហ្នឹងបងយើងសូមតាប្រុងប្រយ័ត្នអរគ្នាបាទខ្ញុំហៅថាស្រែឥឡូវគេបាត់ទៅហើយបាទហ្នឹងហើយអញ្ចឹងសូមតាប្រុងប្រយ័ត្នទៅបាទកុំនៅចិត្តដើមឈើនៅចិត្តអីពេកបាទវាបាទវាថាបាទគ្រោះបាទថាគ្រោះធម្មជាតិបាទនិយាយចង់មកគ្រោះធម្មជាតិវាមើលអត់ឃើញទេបាទមើលឃើញទេបាទអញ្ចឹងវាត្រូវអលុំលុំភ្លាមអញ្ចឹងបាទវាកាត់ហេតុភ្លាមអញ្ចឹងអញ្ចឹងយើងមិនអាចបាទដឹងមុនបានទេបាទអញ្ចឹងសូមតាប្រុងប្រយ័ត្នទាំងអស់គ្នាបាទនៅគ្រោះធម្មជាតិនេះបាទនៅគ្រោះធម្មជាតិហើយបាទមិនមែនគ្រោះសាក់រាជោធម្មជាតិណាបាទគ្រោះធម្មជាតិបាទហើយសុកសុកតែអលុំលើបាទរយន្តគេអញ្ចឹងនេះបាទបើសិនបញ្ជីវរត់យើងណាគាត់ចាស់ធប់ធប់មានម៉ូតូអីច្រើនបាទគាត់ហើយបើយើងឡើងនឹងរស់ទេបាទធំណាស់បាទធំណាស់បាទដើមកងៅផ្ដើមនេះបាទមើលឆាងម៉ាងហូចឫសអញ្ចឹងបាទនេះតែមើលឃើញចាស់ដែរបាទឫសប៉ុណ្ណឹងមានអីនៅបាទមានអីនៅនៅម្ដុំណាដែរបងបាទបងនៅជិតសាហេលីបងនៅស្តុបបាទប៉ែតលោកសង់បាទបាទជិតធ្វើតែលោកសង្ឃតែតែចូលតែកឡាមកពីស្រីទីតែពតចូលហើយក៏ចូលទៅពតតែនេះហើយបាទរយន្តកំពុងឈប់ស្ទប់ព្រមយើងបាទតែមានដើមកងោកមកដើមបាទគាត់អាលុំលើគាត់អាលុំលើបាទបានអាលុំលើបាទរយន្តបាទកងទៅនេះតែម្ដងមកជួបកវិនតែម្ដងបាទទៅមុខលេរួចទៅក្រោយលេរួចបាទជាប់នៅនឹងបាទឥឡូវកំពុងតែចាំឡានស្ទូចបាទមកស្ទូចចេញបាទមកធ្វើបាទដំណើរទៅទៀតព្រមយើងបាទបាទអញ្ចឹងសំភោបាទប្រយើងបាទសូមតាប្រុងប្រយ័ត្នខ្ពស់ដល់អង្គគ្នាបាទសម្រាប់បាទបងប្អូនយើងធ្វើចរាចរតាមដងផ្លូវនីមួយៗតែមានដើមឈើបាទធំធំអញ្ចឹងសូមតាប្រុងប្រយ័ត្នបាទកុំនៅក្បែរពេកកុំនៅគៀកពេកបាទបាទគ្រូបាទបាទធម្មជាតិនេះបាទវាអត់ដឹងមុនទេបាទអត់ដឹងមុនទេបាទត្រូវលុំលុំភ្លាមបាទត្រូវដួលដួលភ្លាមបាទអញ្ចឹងសូមតាប្រុងប្រយ័ត្នខ្ពស់ដល់អង្គគ្នាបាទប្រមិត្តជួយ share បាទចែករំលែកបាទម្នាក់មួយផងបាទហ្នឹងហើយឥឡូវមិនទាន់មានវត្តមានបានមកកិច្ចបាទមូលដ្ឋានឬបាទមកគេពាក់ព័ន្ធមួយស្ងាត់សូនបាទស្ងាត់សូននោះចៅនេះសេះបាទគេដល់ហាឆ្លើយតិចហើយយកតែនេះមិនបន្តទេលឺថាកុំកុំទីលឺថាកុំរបស់គាត់ថាគាត់ឈប់ស្ទុំឈប់ស្ទុំដល់ធ្វើអាលុំម្ដងនេះបងមើលឬនៅបាទតិចនៅលើហ្នឹងបាទឬនៅលើបាទនេះតិចតិចតែឬបាទមានឬណាច្រើនហ្នឹងបាទហុញបែកប៉ុណ្ណាអីនោះបាទប៉ុណ្ណាអីវាមកអាលុំបាទ
មានអ្នករងរបួសអត់បងអត់ទេបងអត់មានអ្នករងរបួសទេគ្រាន់តែស្កត់លើរយន្តចឹងដាំឈើបងមានបើប៉ះពីអីបងណែសុខសោកអលុំលើបងបងណាអូខេបាទខ្ញុំបញ្ជាក់គាត់ម្ដងទៀតហើយគាត់ថាអត់មានប៉ះពីអត់មានគៀទេបាទគាត់ឈប់ស្ទប់សុខសោកថាបាទដាំឈើនោះអលុំលើតែម្ដងបាទបាទឥឡូវអត់ទាន់មានវត្តមានបាទមកកិច្ចបាទមូលដ្ឋានមកកិច្ចដែលពាក់ព័ន្ធបាទមកដល់ចំណុចទីតាំងកាត់ហេតុនេះដើម្បីជួយអន្តរាគមដើម្បីបាទធ្វើការកាត់មែកឈើមែកអីឲ្យបងប្អូនជើងបាទសួរធ្វើត្រាចរបាទ3ដុល្លារនឹងបើកចេញមកអីទេដល់ឥឡូវនៅនឹងតែម្ដងបាទនៅនឹងតែម្ដងបាទព្រោះយើងបាទបាទចឹងសំណុំពរបងប្អូនយើងបាទសូមតាមប្រុងប្រយ័ត្នពួរអ្នកនេះបាទសម្រាប់ករណីបាទគ្រោះបាទអគ្គីភ័យនេះបាទព្រោះយើងបាទអរគុណបាទគណៈបរិញ្ញាខ្ញុំបាទក្រុមកងងារបាទទ្វី13បាទក៏សូមបិទបញ្ចប់កាលាយតែប៉ុណ្ណេះព្រមយើងមុននឹងបញ្ចប់ក៏ក្រេបអំណរគុណដល់ប្រិមិត្តដែលនិយមគ្រប់គ្រងរកការផ្សាយផ្ទាល់បាទព្រះអង្គវាសាពលមានសូនមួយទ្វីអនឡាញបណ្ដែរហើយខ្ញុំសូមអធិស្ឋានផងដែរយកមកថាបាយទៅមានពាក្យសម្ដីណាលូលូខខណាំសំរុំបាទក៏សូមអធិស្ឋានដល់ពុកម៉ែបងប្អូនប្រិមិត្តគុំឯកឋានផងដែរបាទគណៈបរិញ្ញាខ្ញុំបាទសូមអរគុណ